ណាសាធុសាធុទានដូចបានបង្ហាញគឺជាប្រមូលគេថាសារកាមួយមេទៀតហើយទេណាកណាក៏សូមសរំពរបងប្អូនកូនចៅលោកគ្រូអ្នកគ្រូគុណម្ចាស់គ្រប់ព្រះអង្គលោកយាយលោកតាលោកពុកម៉ែលោកមីទាំងអស់ទាំងក្នុងស្រុកក្រៅស្រុកដែលបានចូលទស្សនាកុំភ្លេចជួយ Subscribe ជួយ Share like ចែកម្លែកម្នាក់មួយផងទេណាណាហើយក៏សូមគោរពនមស្ការក្រាបគុំគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវអារាមថាទៅនៅខាងកម្ពុជាក្រោមកម្ពុជាលើនិងកម្ពុជាកណ្ដាលក្រាជាក់ស្ដែងគឺដូចបានបង្ហាញអញ្ចឹងទេណាហើយអឺថ្ងៃនេះក៏ណាអឺមានវីដេអូក្នុងការចែកម្លែកតែមកបានអឺនៅជាមួយនឹងខាងធម្មជាតិទើបបានឮសំឡេងសត្វណាជជែកវែកញែកគ្នាណាជែកចាចលឿនឮស្នូណាណាហ្នឹងគឺធម្មជាតិណាជាក់ស្ដែងគឺ មិនតិចទេសម្រាប់ប្រមូលគេថាសារិកាខ្លះក៏មានញីមានឈ្មោលណាមានចម្ពុះមានដាតមានតួមានជើងមានដៃមានភ្នែកមានណាម្ដាយមានកូនមានឪពុកច្រើនសម្រាប់មួនហ្នឹងគឺលោកដាក់ថាអញ្ចឹងម្ដាយសារិកាឪពុកសារិកាកូនសារិកាតួអង្គសារិកាណាគឺច្រើនណាស់មួនខ្លះលោកដកឃ្លាបន្តិចបន្តិចលោកលោកត្រឹមតែអេហេសារិកាលិនថោងខ្លះលោកអេហេអេហេសារិកាលិនថោងខ្លះអេហេអេហេសារិកាលិនថោងតប៉ោហៅហេខ្លះក៏កបោហៅហេណាតែខ្ញុំកណាខ្ញុំធ្លាប់បានសិក្សាផ្ទាល់ពីលោកអ៊ំម្នាក់ហ្នឹងគាត់ស្លាប់បាត់ហើយទៀតណាកើតជាសិស្សរបស់ដេគុណពេជ្រលោកគាត់ថាសិស្សដេគុណពេជ្រវត្តលោមប្រលឹងខេត្តសៀមរាបហ្នឹងហើយគាត់បានជម្រាបថានេះជាមួនរបស់ដេគុណពេជ្រមួនហ្នឹងចម្រើនសូត្រទៅមិនសូវដាច់លៀបទេណាតិចក៏គេមកចាក់ទឹកតិចក៏គេមកទស្សទីតិចក៏គេមកធ្វើអានេះធ្វើនោះណាតែគាត់ស្លាប់បាត់ហើយណាបច្ចុប្បន្នអាយុ72ឆ្នាំស្លាប់បាត់ហើយណាហ្នឹងគឺបាន72ប៉ុណ្ណោះចាត់ទុកថាក្រិនបាដែរហើយទៀតកណាហើយមួយទៀតតកតងនៅខាងក្បួនតម្រាយួនអដ្ឋានមួនក្បួនតហោរាសិទ្ធិកាហោរាអាហ្នឹងក៏មានចែកម្លែកដែរទៀតណាអាចតកតងទំនាក់ទំនងជីវបានទៀតណាកណាហើយសម្រាប់ណារៀមច្បងជាមេគ្រួសារណាជាប្រធានក្រុមហ៊ុនជាមេផ្ទះមេអីក៏អាចសិក្សាបានដែរមិនមែនសិក្សាទេគឺយើងបើកមើលតែម្ដងយើងមើលគ្រោះនាមយើងមើលទ្វាទសរិស័យទៅរាប់ទៅមើលឃើញគ្រោះនាមកណានៅក្នុងអាយុនេះនៅក្នុងខាងអីណាពំពិសាមីមួតណាឬមួយក៏មនុស្សមានទោសឬមួយក៏អ្នករាជដេកលើភ្លើងឬមួយក៏ចែកដីឬមួយក៏ឆាត់ប្រាក់ឆាត់មាសផ្ទះលួងប្រាសាទមាសណារាហ៊ូកម្បុតក្បាលណាទេវតាចោអាហ្នឹងគឺកណាតាមនិស័យនឹងអីទៅក៏មានអនុស្រ័យគេប្រាប់យើងហើយគឺថាខ្ញុំកណាខ្ញុំជម្រាបជូនថាគ្រោះនាមក្នុងការរៀបរបស់ខ្ញុំកណាខ្ញុំក្នុងទ្វាទសរិស័យខ្ញុំឲ្យរៀបជា3ជឿនរៀបជា3ជឿនប៉ុន្តែមិនមែន30ជឿនទេណាទៀតណាក្បួន30ជឿន8ទិសតែទ្វាទសរិស័យ3ជឿននេះគឺ12លេខណាសូមជម្រាបកណាហើយក្បួននេះខ្ញុំកណាខ្ញុំប្រើការយូរឆ្នាំហើយដែរហើយឈុតដែរណាតែរៀបក្បួនណាទ្វាទសរិស័យមានគ្រោះច្រើនជឿនហើយមិនបាក់ចាំទៅមើលអដ្ឋៈទេណាបញ្ជូនមនុស្សនេះទៅដោះគ្រោះលើករិស័យតែម្ដងទៅកុំឲ្យបាក់យូរកាបាក់ចាំថាគ្រោះមកពីនេះគ្រោះមកពីនោះទេអាហ្នឹងវាទាញទៅទាំងអស់ហ្នឹងឯងតែគ្រោះច្រើនជឿនហ្នឹងវាទាញទាំងអស់ហ្នឹងឯងបើមិនគ្រោះថ្នាក់ទេក៏ហ្នឹងគឺមានន័យថាយើងគិចអត់រួចទៅលំដោះគ្រោះលើករិស័យផ្សែនបញ្ជូនពេលដោះដូរគ្នាទៅអានោះបានទៅរួចហ្នឹងសូមជម្រាបអញ្ចឹងកណាណាហើយអឺឥឡូវយើងកុំឲ្យវែងឆ្ងាយពេកយើងត្រឡប់មកខាងក្បួនតម្រាយើងវិញកណាដែលប្រមូលនេះលោកសូត្រតាំងនមោតស្សៈ3ចប់ទៅ ណានមោតស្សៈភិក្ខវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរតោសម្មាសម្ពុទ្ធស្សៈណាយើងសូត្រថាណាអហិអហិសារកាលិនថោងកបោហោហិធម្មំសង្ឃាំងណារតនចយ៉ាងសុខោតកោអសុខសុខោតតោអយ៉ាងនៅណាសារកាណាំងណាំងកបោហោហិសាពូមៈសាពទាណាមុននេះខ្ញុំកណាខ្ញុំកណាមិនសូវបានប្រើទេខ្ញុំកណាខ្ញុំប្រើតែមេសង្សរុនពីរមេណាណាអមៈណាតបោតកោយ៉ាងរាជាវណ្ណវណ្ណាតបោតកោណាអាយ៉ាងតបោតកោអសវណ្ណបោតកោណាយ៉ាងរាជាវណ្ណវណ្ណាសវណ្ណបោតកោសវណ្ណសារកាននងហិពុទ្ធាកណាខ្ញុំកណាខ្ញុំប្រើតែពីរមេហ្នឹងឯងអាពេលព្រឹកសូត្រមើលព្រះអាទិត្យណាអាហ្នឹងវាដូចជាមានផ្លែផ្កាក្រិនបាដែរចឹងទេមុននេះបានតែទទួលបានមកសិក្សាបានមកចេះចាំរយៈមុនទៅក៏បានកត់ចម្លងទុកហើយកណាពីព្រោះអីពីព្រោះវាងវែងណាហើយយើងសិក្សាខាងផ្នែកនោះមុនពេលយើងចម្រើនអានោះមុនទៅវាឃើញផ្លែផ្កាអានោះក៏មិនបានសិក្សាមុនហ្នឹងទៅណាតែមុននេះបែបជាបងប្អូនកូនចៅលោកគ្រូអ្នកគ្រូណាបានយកទៅប្រើអាចនឹងសំប្រកបអានោះជានិស័យរបស់លោកគ្រូអ្នកគ្រូគុណម្ចាស់ទេកណាអានឹងគឺបោះបានផ្សិលមើលដែរតែយើងទៅក្រាបគាត់អំពីខ្មោចអ៊ំនឹងឯងណាគិតជាគ្រូផងណាអហិអហិសារកាលិនថោកបោហោហិធម្មំសង្ឃាំងរតនចយ៉ាងសុខោតតោអយ៉ាងនៅណាសារកាណាំងណាំងកបោហោហិសាពវូមិសាពទាកណានឹងមាននិស័យក៏សំប្រកបទៅកណាហើយបើយើងសូត្រភាកច្រើនក្បួននេះខាងផ្នែកមហានិយមនេះបើយើងនិយាយឲ្យចំតែគ្រូកដិតប្រាប់មកគឺលោកឲ្យសូត្រតាមកម្លាំងថ្ងៃទោះបីមេវែងមេខ្លីយ៉ាងណាក៏ដោយដែរតែក៏ខ្ញុំណាខ្ញុំគឺតែជម្រាបប្រាប់ថាអាបើវែងពេកគឺយើង3ក៏បាន5ក៏បាន7ក៏បាន9ក៏បានក៏ប៉ុន្តែគាត់ថាបើមេវែងពេកខ្ញុំណាខ្ញុំច្រើនតែ3ដងប៉ុន្តែបើជាចំដែលលោកក្លឹបជម្រាបប្រាប់មកគឺគាត់ឲ្យសូត្រតាមកម្លាំងថ្ងៃពួកបុរាណយើងចែកតែប្រើតែអញ្ចឹងអាទឹកច័ន្ទគីពុទ្ធពហសុកសៅនេះកម្លាំងប្រមាណយើងសូត្រតាមនោះទៅណាអានោះគឺបែបអញ្ចឹង ណាមដងទៀតទេណាណាអហិអហិសារិកាលិនថោងកបោហោហិធម្មំសង្ឃេរតនតិយ៉ាងសុខោតតោអយ៉ាងនៅណាសារិកាណាំងណាំងកបោហោហិសាពវមិសាពទាកណាយើងសូត្រលឿនវាមិនសូវអីយើងសូត្រយឺតវាស្ទះស្ទះដែរណាតែពេលដែលយើងចម្រើនឲ្យបានជាប់លាបទៅអត់អីទេណាវាទៅជាទលាបវិញណាតែសូមជំរាបថាចេះណាទៀតក្នុងចំណុចនេះមិនមែនឲ្យងប់ងល់នៅក្នុងផ្លូវណាមួយទេណាយើងនិយាយស្មោះត្រង់ជាមួយគ្នាសម្រាប់អ្នកស្ដាប់ណាសម្រាប់អ្នកស្ដាប់ឧបនិស្ស័យនៃបុគ្គលដែលមានកម្មក្រាស់អំពីអតីតឯសាប់មកធ្វើបុណ្យសាងសាលារៀនសាងវត្តអារាមផ្លូវថ្នល់ណាមានលុយកាក់ធ្វើហើយបញ្ហាសុខភាពឬមួយវាសនាជួបតែរឿងក្តៅក្រហាយក្នុងគ្រួសារទុកលំបាកអានោះវាជាបញ្ហាផ្នែកកម្មកុំយកសម្ពាធបែបនោះមកដាក់ក្នុងអាត្មាទម្លាក់ចុះហើយទទួលយកកម្មទទួលស្គាល់កម្មពីព្រោះកម្មវាជាសមោលអតីតណាអញ្ចឹងទេយើងអហោសិកម្មទៅមានតែអហោសិកម្មឯងហើយប្រឹងធ្វើទានបន្តអ្នកខ្លះថាអូខ្ញុំធ្វើបុណ្យណាស់ដែរនឹងអស់វាខ្លួនក្រខ្លួនណាមិនដែលបានឃើញបានផ្លែផ្កាអីគឺអាស្រ័យកម្មពួកខ្ញុំកណ្ដាលខ្ញុំនិយាយនេះគឺខ្ញុំកណ្ដាលខ្ញុំផ្ទាល់ខ្លួនឯងជាអ្នកជួបប្រទះណាអញ្ចឹងទេក៏សូមឲ្យបងប្អូនកុំបន្ទោសនៅលើមួនវិជាយួនប្រមួនពយួនព្រះវិជានេះលោកប្រកែទៅហើយតែអាស្រ័យសត្វដែលជំពាក់កម្មទេណាធ្វើល្អគេច្រើនមិនដែលបានផលល្អទេហ្នឹងអាស្រ័យកម្មរបស់សត្វទេជាងទេបានក៏ឲ្យសត្វលោកយើងនេះខំប្រឹងបប្រតិបត្តិអីមិននិយាយមនុស្សសត្វលោកចឹង តិចណាស់សត្វដែលគេរក្សាសិលនៅក្នុងព្រៃអមនុស្សព្រាយអសុរកាយតិចណាស់ដែលគេរក្សាសិលណាចំណុចនេះណាបានលោកព្រះពុទ្ធលោកត្រាស់សម្ដែងថាជាសត្វលោកមិនថាមនុស្សមិនថាសត្វទេសិតតែជាសត្វនៅក្នុងលោកលោកសរុបថាជាសត្វលោកទាំងអស់ណាចឹងទេមនុស្សគ្រាន់តែមានសតិសម្បញ្ញៈមួយដែលថាលើសសត្វទាំងឡាយនោះឯងតែសត្វទាំងឡាយដែលមានញាណអតីតចាំកំណើតកើតជាពេលមុនដែលមានកម្មហើយមកកើតជាសត្វនេះក៏សត្វនោះអាចបប្រតិបត្តិខ្លួននៅក្នុងធម៌សង្រួមណាខ្លះគេថាស្លាប់ក៏ស្លាប់ទៅជាតិនេះកើតមកជាសត្វណាសុខចិត្តអត់អាហារឬមួយក៏ហូបអាហារសត្វខ្លះស៊ីសាច់ឆៅជាអាហារជាចំណីតែប្រែទៅជាស៊ីរបស់គេហៅថារបស់ណែខន្តីណានឹងអាហារបួសហ្នឹងហ្នឹងក៏មានតែយើងមិនដឹងតែក្នុងសៀវភៅក្បួនតម្រាខ្លះលោកនិយាយពិតប្រាកដមែនណាអាហ្នឹងពិតប្រាកដហើយមើលតែរឿងព្រះបាទអីដែលលោកមានភរិយារហូតដល់ប្រមាណនោះលវេស្លាប់ទៅសល់នាងពៅមួយមិនបានទៅចាប់កណើតនោះកើតជាទេវធីតានៅក្នុងឋានសួគ៌ណាហើយក៏ទៅកើតជាសត្វកុកហ្នឹងឃើញទេអាហ្នឹងមិនមិនមិនស៊ីត្រីជាអាហារអានេះយើងនិយាយស៊ីទៅចុះតែគេកាន់សិលឃើញទេអាហ្នឹងគឺឲ្យតែសត្វដឹងដឹងកំណើតអាមនុស្សដូចគ្នាមនុស្សតាមមិនដឹងកំណើតអីជាប់ហើយដឹងកំណើតកើតមកពីមនុស្សនេះត្រូវតែស្រឡាញ់ពូជមនុស្សនៅរក្សាពូជមនុស្សទៅមិនបាច់យកអាចាំជាតិអីទេតែបើចាំជាតិទេល្អជាតិមុនឯងសាងកម្មអីខ្លះជាតិនេះកើតមកខ្វាក់ខ្វង់ខ្វិនពីការបត់ដៃបត់ជើងអាមិនគ្រប់អវយវៈថ្លង់ស្ដាប់អីមិនឮកោនិយាយមិនកើតខ្វាក់មើលមិនឃើញណាអាហ្នឹងគឺសិតតែជាកម្មអញ្ចឹងបើសិនតែសត្វលោកយើងទាំងអស់នេះយល់កំណើតថាកើតជាមនុស្សហើយជាបុណ្យដ៏ឧត្តមដែលប្អូនព្រំលោកប្រាថ្នាកើតជាមនុស្សកើតជាមនុស្សហើយយើងប្រឹងសន្សំបុណ្យធ្វើកុសលល្អរក្សាសិលទៅគ្រប់ជាតិទៅជាតិអនាគតនឹងបានយល់ឃើញអំពីធម៌ពិតតែគេហៅថាសម្រេចបុណ្យណាណាក្លាយទៅជាអរហន្តមួយអង្គសម្រេចបំពេញបុណ្យនៅក្នុងព្រះអរហន្តកំណើតជាអរហន្តហើយក៏អាចនឹងយល់ទៅដល់និព្វានហ្នឹងហើយក្នុងជានិស័យសន្សំទេពីព្រោះបើប្រាថ្នាបច្ចុប្បន្នហើយប្រាថ្នាទៅនិព្វាននឹងម្ដងមិនអាចទេព្រោះណាព្រះណាសមណៈគោតមបរមគ្រូនៃយើងលោកសន្សំឡើងមួយអសង្ខ័យជាងណាអញ្ចឹងទេក៏យើងទាំងអស់គ្នានេះបានកំណត់ថាជាគ្រូណាកំណត់បានថាជាមនុស្សជាអ្នកដ៏មានបុណ្យហើយជាអ្នកដ៏មានប្រាជ្ញាហើយគប្បីរក្សាបាននៅសេចក្តីល្អនិងបំពេញជារឿយៗទៅហើយប្រឹងស្រឡាញ់ពូជសាសន៍មនុស្សដូចគ្នានឹងឲ្យបានណាថិតថេរទៅកុំឃើញគ្នាខំមិញដាក់គ្នាខ្លះមកដល់ពូជសាសន៍ដទៃតែបងប្អូនឯងនេះក៏ខំគ្នាដែរពោះតែមួយណាខ្លះមានមានគុណខ្លួនឯងនោះក៏បំពេញទៅរួចដែរកាប់សម្លាប់វាយប្រហារដោយសារអីដោយសារមិនបានស្ដាប់ការអប់រំអវាទរបស់ពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូដែលយើងនោះថាមិនឲ្យសេពនៅគ្រឿងស្រវឹងលើកដៃទៅរួចដោយសារអីគ្រឿងស្រវឹងស្រាអាភៀនថ្នាំញៀនអញ្ចឹងទៅអានោះគឺកាយសាហាវអញ្ចឹងឯងណាបានព្រះពុទ្ធលោកត្រាស់សម្ដែងមកថាជាអវាទកុំទិនជឿតែពិចារណាឲ្យសម្លឹងឃើញអ្នកដែលប្រព្រឹត្តប្រើហើយអនុវត្តទៅលើផ្នែកអីខ្លះឃើញទេចាប់រំលោភប្លន់សម្លាប់វិបហាកັບចាក់គ្នាមិនញញើតនេះគេហៅអីដោយសារអីអត្តពលបើកបោដោយកាយសាហាវទៅជេងគ្នាបន្តិចបន្តួចក៏មានចិត្តខឹងគ្នាណាវាទៅជាការបុកសម្លាប់គ្នាអាហ្នឹងគឺដោយសារអីដោយសារគ្រឿងស្វឹងហ្នឹងឯងអញ្ចឹងទេក៏ណាចេះតែវែងឆ្ងាយទៅហើយទៀតណាកាលណាយើងក៏បានប៉ុណ្ណេះទៅចុះហើយអឺវីដេអូនេះក៏រៀនក្បោះក្បាយបន្តិចទៅហើយហើយណាដោយសារការសប្បាយចិត្តសប្បាយប្រតិ ហើយក៏សម្រៀបទៅដល់បងប្អូនកូនចៅដែលចង់ណាគុណគូជោគជតារិស័យដែលចង់បានក្បួនតម្រាហោរាអតហោរានិងក្បួនតម្រាយន្តឋានយន្តចាចៈសច្ចាកថាធ្វើយន្តធ្វើអីផ្សេងផ្សេងហ្នឹងឥឡូវទៅមើលការបោះបងប្អូនកូនចៅដូចសម្បូរសម្បើមហើយទៅណាណាខ្ញុំកណាខ្ញុំក៏មិនសូវទំនាដែរសម្រាប់ការធ្វើជារបស់របរការពារកូនចៅទៅលើសមរភូមិការពារខ្សែប្រយុទ្ធព្រំដែនដែលមានប្រទេសដទៃគេឈ្លានពានយើងណាចង់បានទឹកដីអីនោះក៏យើងមានការតបតការពារលើទឹកដីរបស់យើងក៏វាខ្លាចនៅគ្រោះអាសន្នមើលមិនឃើញក៏ចេះតែមានជំនឿជឿលើណាមន្តអាគមយន្តកថានឹងទៅក៏មានការពឹងពាក់ឲ្យធ្វើច្រើនអញ្ចឹងទេលោកគ្រូអ្នកគ្រូណាបើខ្វះខាតលើក្បួនតម្រាយន្តអឋានអីផ្សេងផ្សេងអាចតាកទងខ្ញុំកណាខ្ញុំបានណាចែកម្លេចបានទេណាកណាអញ្ចឹងទេខ្ញុំកណាខ្ញុំក៏សូមគោរពជូនពរណាឲ្យបងប្អូនកូនចៅលោកគ្រូអ្នកគ្រូលោកយាយលោកតាបានជាសំណុកសុខល្អសុខកាយសប្បាយចិត្តសុខ4ប្រការសុខដេកសុខដើរសុខឈរសុខអង្គុយសុខគ្រប់ការសុខគ្រប់លាពីខ្ញុំកណាខ្ញុំសូមគោរពជម្រាបលានិងសូមក្រាបមកការខ្វែងគុំលាកណាសាធុសាធុ។